ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកផ្សារខ្មែរចឹងក៏ចង់ថតជូនបងប្អូនទស្សនាហើយអូមង្ឃុតល្អណាស់បងប្អូនអើយមង្ឃុតនឹងមកពីមិចស៊ីកូហើយខ្ញុំឃើញអាផ្លៃ KV នេះបងប្អូនធំធំល្អមែនទែនប៉ុន្តែមួយឡើង $2.49ចឹងសម្រាប់ចិត្តថាអត់យកទេហើយចង់នឹងជាពងទាកូនបងប្អូនហើយក៏មានចំណៃដែរក៏ធ្វើថ្មីថ្មីដូចជាអាកោខ្ទិះហើយនឹងមកហូបថ្មីថ្មីដូចជាប្រហុកហើយនឹងហុកខ្ទិះហើយនេះគឺពោះជ្រូកហើយមកម្ដាយខានទេបងប្អូនអើយទិញនំកងនំក្រូចចូលចិត្តជាងគេគឺនំកំប៉ុងឥឡូវកំពុងតែច្រកខ្លួនឯងហើយចាប់យកហ្មងហើយនំចំណីនិងម្ហូបអីហ្នឹងក៏ធ្វើឆ្ងាញ់ណាបងប្អូនរសជាតិយើងអាចទទួលយកបានដើរចុះដើរឡើងក៏មកដល់កន្លែងពងទាកូនហើយក៏ឃើញនេះក៏ថតតម្លៃជូនបងប្អូនពងទាកូនហ្នឹងគឺឆៅណាបងប្អូន10ក្រាប់ហ្នឹងគឺ20ដុល្លារហើយជាជាងមកដល់នេះហើយក៏នៅឃើញថាអូទឹកម្ទេសអោះនេះខ្ញុំជួយចិត្តទឹកម្ទេសនេះបងប្អូនឆ្ងាញ់កាលមុនទឹកម្ទេសនេះដាច់ស្តុកបងប្អូនមកដបឡើងដល់50ដុល្លារជាងណាដល់ឥឡូវតម្លៃមកធម្មតាវិញហើយដើរចុះដើរឡើងក៏មកដល់កន្លែងត្រីខហើយត្រីខម៉ាក់នេះខ្ញុំទិញរដងប៉ុន្តែខ្ញុំទិញនៅផ្សារកៀងនៅចិត្តទេអញ្ចឹងក៏សួរប្តីថាដបហ្នឹងអាកំប៉ុងហ្នឹងឯងដែលយើងទិញនៅចិត្តទេហ្នឹងប្តីខ្ញុំថាហ្នឹងហើយថ្ងៃនេះមុនចេញមកអត់បានញ៉ាំអីទេបងប្អូនអញ្ចឹងទិញរួចរាល់ហើយពីអ្នកប្តីនឹងក៏អង្គុយញ៉ាំនំផ្សារនេះបងប្អូននំក្រក់នឹងថ្មីថ្មីអញ្ចឹងញ៉ាំនំក្រក់សិនហើយអូខេអរគុណច្រើនបងប្អូនវីដេអូថ្ងៃនេះក៏មានតែប៉ុណ្្នឹងទេហើយសូមជូនពរពុកម៉ែបងប្អូនជួបប្រទះតែសេចក្តីសុខគ្រប់ប្រការអូខេជម្រាបលា